ลปะสลปะคุณขมายสลปะคุณขมายจะเกยดำนายพี่โดนตาเมียนประวัติอยู่หลงเมียนประวัติอ๋อใช่สลปะขมายกุนแต่ละใบขนมโลกาปฏิจิชาในขนมโลกแต่กับพวกสาวไทยขมายกุนขมายคลังบาดสมอนกายกรุบสวากุ้มปริมัดเวลมากันชนะยูทูบโปรดดาลเคเอจหรือก็กุ้นขมายโปรดดาลยังขยมให้ในทางนี้ขยมบาดสตองดาเขียโกนเนี่ยใครปริเวงบานเวลตลอดเอาไว้ยันหายหากกับบานดอกสร้างในเจปอร์เมียนทำไมหล่อปีสายเรื่องเซ็งคืนนี้ได้เตะตรงตัวหนึ่งวัดเมียนเวลมากันสังเวียนวันยรบบอกกลากอตอกำนายกะโลโต้แซนราเดดหนึ่งเวลมาวันหายนังมาใส่เรื่องที่นู้นเตะตรงตัวนึงพอสปอนตรปะนังมาจากสายกรวัด WLC Live World Champion ในสองเวียนจังก็บายขาดเป็นโจลตัวใส่เรื่องปืนสตาโดยต่อเตยบานเสียมุ้ยจิกาอาจูบชมจีพิเศษระเวียงเนี่ยริบจอมการวิธี WLC World Champion นังลูกครูฮุนจันเรียกรวมจมวยบองซาปอร์เมียนประจำประเทศกัมพูชีเนี่ยปรัดนี้ขนมโกลบอมนองสำคัญโดยทางกราวว้าวมาไว้บ้านมุยกาประกาศจิปลายกาวัดเมียนระบาดสังเวียน WLC World Champion หนึ่งหมอกดอลประเทศกัมพูชีในค่ายมิเนียชนะปีปอนมาเพย์ขังหมกนี่นั่งตีปีกาประกาศนั่งตั้งลูกครูฮุนจันเรียกเจ้าอนุประเทียนระบาดการวิธี WLC World Champion ประจำในกัมพูชีนั่งตีใบกาประกาศจิปลายกาในวัดเมียนพิเศษระบาดกีฬากอกุนขมายไซน์ระเดชเจียกีฬากอกัตยูประจำการวิธี WLC ปอร์เมียนลมอัดหนึ่งเตะตองการวิธีในไงใส่หนึ่งเมียนการเจนสายหนึ่งเลซาปอร์เมียนกรุ๊ปซาปอร์เมียนหนึ่งขนมไปชามนี่จังปอร์เมียนนี่คือแอดมินตัวบานเพลียมกับทัวร์เพลียมจังคืออจารย์นะได้เมียนวัดเมียนกีฬากอไซน์ระเดชประจำสองเวียน WLC World ในจำลองจังการไปเชียร์เยอะเมียนกีฬากอหลุมดับของปูลได้ WLC World เกตามดานชีวประวัติตุ่มรงในการประกวดกันลองเมื่อบานเกออาเยอะกีฬากอรูปนี้ทัวร์ชีกีฬากอเกตยูไว้ประจำในสังเวียน WLC World แต่จำลองจังปัจเจอจาปัจเจก่อกลางชมทาหอยทาเตียทาไซระเดชสองงอมฟักหัดนี่มันอดประยาวจีคือเตรียมไว้ในสังเวียนปิภพโลกนามวยให้อะไรนี่คือเจนจะพลายกาแมนคือไว้ในสังเวียนปิภพโลกนี่แมนจังพวกมาบองปอนได้สลายไซระเดชไซระดีนะในไซระดีมวยเจียนก็ประหารจะอาจหนึ่งเตะเตียนตามระยะปอนมอกวิ่งก็ทาบานได้สำคัญคือเมียนกาความโตปีปกมาบองปอนในเองจังโจรุ่งคอมมันเลิกตัดจัดดอกเกลากอเมียดลัดไซซอกใจไซระเดชเลิกตัดจัดกอดสำหรับการเวลมกกันกุนขมายวิ่งจังปัจจัยอาจารย์สบายจัดมันแทนแอดมินก่อนก็แต่เคยเอาปอร์เมียนนี่คือสบายจัดรีทลามลางจ้องปะปันอย่างไอ้ได้คือสบายจัดมันแทนได้เมียนวัดเมียนกีฬากอดได้กอดได้เจนปีกุนขมายให้กอดเวลมาวิ่งให้กอดไว้ในสังเวียนพิภพโลกดำนางเอากุนขมายยังหนึ่งติดสบายจัดมันแทนให้ส่งออกคนดอลครูฮุนจันเรียกมันแทนบ้านแต่เตะตองการวิธีพิภพโลกนอมกีฬากอการไปเชียร์เจนแต่ประกูดบานจราเหมือนทาไซน์ระเดชอะไรนี่คือดาราเกตยูประจำ WLC หนึ่งแต่มาดองเมียนสกทีลายจะแตรนเมียนรันสรวัตนเมียนไอเซงเจ็ดนะได้ทลอบตัวประกูดในสังเวียนพิภพโลกจังไปเชียร์ไอเมียนดำนังเป็ดมาเตะขมังในขนมการวิธีนี้ก็ในขนมไปชับกระทาบ้านในเมียนเรื่องสะพานที่ในอิสราเอลที่ได้ทลอบตัวประกูดในสังเวียนนั่งอ่ะจังเกลือสังเวียนนั้นจะมาด่าตักใดการไปเชียร์อนุประเทศลูกครูฮอนยันเรียจิตจังคนขมายยังอาจเมียนสังคมอาจเมียนสังคมการตะครั้งสำหรับการบังแห้งในกระบายคนระบาดล้วนในเลยแช่ออนตระเชียดมันทาสังเวียนวันหรือกับ WLC หากบาสันจิกลากอยังเมียนปัจจัยกระเตสมันตะเพียบล้ออาจเชียนเชิงตัวไว้ในโคลรีเทียบโดยปีมดนู้ลูกครูฮอนยันเรียบานบังหาวท้ากบปงแต่จอจ้านอมพอสะพอนนังปิดมาเตะขมังตัวไว้ในโคลรีนั่นคือเชี่ยดมนังมุ้ยได้เรียงอยู่ได้จังยังจำตามปะตอเทียดจิกก็กายในปอร์เมียนปีมนได้กอดทลอบนี่ยัยเลือกยมาแอนหนึ่งจุ่มเรียบใจจูนพวกมาบองปอนเชี่ยบนตอมแต่นี่คือเชี่ยปอร์เมียนทำไมคือท่าไซน์ระเดชหนึ่งเวลหมกวิ่ง
ហើយត្រៀមខ្លួនប្រកួតនៅក្នុងកម្មវិធី WLC World Lightweight Championship របស់ភូមាដែលកម្មវិធីនេះនឹងលើកមកកម្ពុជានៅថ្ងៃខែមីនាឆ្នាំ2020ខាងមុខពិតជាអស្ចារ្យសង្ឃឹមថាកីឡាករគុនខ្មែរនឹងបានចូលរួមព្រឹត្តិការណ៍នេះហើយវាយឲ្យកក្តៅគុនខ្មែរនឹងល្បីណាដោយសង្វៀនមួយនេះមានការគ្រប់គ្រងខ្លាំងត្បិតតែវាមិនធំដល់វ័នមែនក៏ប៉ុន្តែមានការគ្រប់គ្រងច្រើនដោយសារការប្រកួតវិជុចិត្តណាក៏បាច់សម្លាប់ពិសេសច្រើនមែនតើអញ្ចឹងសាច់រឿងតាក់ទងទៅនឹងសែនរ៉ាដេតវិលមកសង្វៀនវិញក៏សូមបញ្ចប់យើងចូលទៅស្ដេចដំរីភ្លុកផលសុភ័ណ្ឌត្រូវប៉ះនឹងកីឡាករដែលមកពីបរទេសហើយសុទ្ធសឹងតែជាម្ចាស់ខ្សែក្រវ៉ាត់នៅសង្វៀនគុនខ្មែរឯកភ្នំដូចតទៅបាននេះគឺជាបេក្ខភាពហ្នឹងហើយពុកម៉ែបងប្អូនគឺជាបេក្ខភាពកីឡាករដែលត្រៀមខ្លួនប្រកួតនៅសង្វៀនគុនខ្មែរឯកភ្នំអ្នកណាខ្លះ fan អ្នកលេងគុនខ្មែរផលសុភ័ណ្ឌតោះជួបគ្នានៅសប្តាហ៍ខាងមុខនេះថ្ងៃអាទិត្យទី8ខែកញ្ញាកម្មវិធីនេះនឹងនាំជូនដោយបរិយរស្មីបាត់ដំបងរក្សានៅប្រពៃណីនិងវប្បធម៌មរតកដ៏ល្អផូរផង់របស់ជនជាតិខ្មែរដែលមានកីឡាករកម្ពុជាហេងវាសនាត្រូវប៉ះនឹងអេនតូនីញ៉ូហ្វារីអញ្ចឹងម្ចាស់ខ្សែក្រវ៉ាត់ WLC World Lightweight ដែលប្រកួតចាញ់រត់ភ្លូដែលប្រកួតចាញ់ឈុតសេរីវ៉ាន់ថងឥឡូវនេះគេមកវិញហើយដោយប៉ះកីឡាករកម្ពុជាត្បិតតែវ័យក្មេងមែនតែសមត្ថភាពក៏មិនធម្មតាដែរគឺកីឡាករហេងវាសនាចំណែកឯផលសុភ័ណ្ឌត្រូវប៉ះនឹងកីឡាកររ៉ាភីលរ៉ាយីភីនហ្នឹងហើយពុកម៉ែបងប្អូនមិនដឹងជាជនជាតិអីទេតែខ្ញុំមិនដឹងទេដឹងតែជនជាតិស្បែកខ្មៅអញ្ចឹងយើងចាំតាមដានទាំងអស់គ្នាហើយអេនតូនីញ៉ូហ្វារីនេះគេខ្លាំងណាស់នៅភូមាគេកម្រិតកម្ពូលគឺកម្រិត A តែម្ដងតែមកចាញ់កីឡាករកម្ពុជារត់ពលូនិងឈុតសេរីវ៉ាន់ថងដោយទាត់កង់ស្មងគ្នារយះសាច់អូយញាក់សាច់ណាជើងឈុតសេរីវ៉ាន់ថងរឹងជាងហើយខ្ញុំសូមផ្ដាំផ្ញើទៅឈុតសេរីវ៉ាន់ថងផងថាកុំព្យាយាមទាត់កង់ស្មងច្រើនពេកបើតខាំក៏ខូចជើងដោយសារការទាត់កង់ស្មងនិងកីឡាករឡៅស៊ីណាតក៏ខូចដោយសារការទាត់កង់ស្មងនិងកីឡាករនិយាយនោះទៅកីឡាករកម្ពុជាសែនរ៉ាឌីក៏មានបញ្ហាប្រេះឆ្អឹងមកចាន់ប៊ុនហ៊ឿនក៏ប្រេះឆ្អឹងដែរដោយសារអីទាត់កង់ស្មងគ្នាវាខូចជើងកាលណាគេទាត់មកអត់ចេះធាក់កាត់យកដៃរងវាខូចដៃអានឹងគឺជាការពិតអញ្ចឹងយើងត្រូវតែសិក្សានិងរិះរកក្បាច់ប្រកួតថ្មីដើម្បីយកមកទប់ទល់សម្រាប់ការប្រកួតដើរឲ្យទាន់បច្ចេកវិទ្យាទំនើបដល់ឥឡូវយើងបើសិនយើងយកតាក្បាច់គុនបុរាណយើងឲ្យអត់អាប់ដេតវាណាគឺអត់ទាន់ទេយើងដឹងស្រាប់ហើយលក្ខណៈ kick boxing អីយើងទៅវាយនៅ1ទៅវាយនៅ glory អីឃើញទេក្បាច់1 2 3 4អ្នកខ្លះវាយម្ដងចេញ5ឈុតក៏មានដែរណាដៃ1 2 3ជើងទៅទាំងឆ្វេងទាំងស្ដាំទៀតអញ្ចឹងរងតាណាហ្នឹងហើយគេហៅថាក្បាច់បែបទំនើបអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចតាមដានទាំងអស់គ្នានៅព័ត៌មានថ្មីជាបន្តទៀតហើយចូលរួមជូនពរដល់ផលសុភ័ណ្ឌនេះគេសង្ឃឹមថានឹងបានជួបហ្វុងលួងប៉េឡេបូរេរ៉ាំនៅសង្វៀនណាក៏បានឲ្យតែបានប៉ះគ្នាដោយគេធ្លាប់ចាញ់ហ្វុងលួងប៉េឡេបូរេរ៉ាំម្ដងរួចមកហើយអញ្ចឹងគេទទូចទៀតថាខ្លួនចង់ជួបហ្វុងលួងខ្លាំងអញ្ចឹងតើប្រម៉ូទ័រក៏ដូចជា sponsor ធំនៅស្រុកខ្មែរហ្នឹងហ៊ានតាក់ទងហ្វុងលួងមកឲ្យប៉ះគេទេអញ្ចឹងយើងចាំតាមដានទៀតថាតើលោកថាវិនសដានឆៃដែលជាអ្នកដឹកនាំកីឡាករយកមកប្រកួតនៅស្រុកខ្មែរភាគច្រើនគឺគាត់ដឹកនាំហ្វុងលួងហ្នឹងយកមកវាយជាមួយតារាគុនខ្មែរយើងល្បីមានឡាវចត្រាខេមនីម៉ាផលសុភ័ណ្ឌណាគេធ្លាប់វាយជាមួយឡុងសំណាងអីទៀតអញ្ចឹងគេសិតតែឈ្នះទាំងអស់ហើយហ្វុងលួងនេះគេមកស្រុកខ្មែរគេអត់ដែរចាញ់ទេអញ្ចឹងផលសុភ័ណ្ឌនេះកើតទុកមិនសុខចិត្តសោះចង់ប្រកាសតទល់គ្នាសារថ្មីមើលថាតើបែកគ្នាមករយៈធំហ្នឹងក្បាច់គុនគេហ្នឹងរីកចម្រើនដល់កម្រិតណាហើយខ្លួនឯងហ្នឹងអាចរីកចម្រើនលើសគេទេសម្រាប់ការប្រកួតជាថ្មីអញ្ចឹងយើងចាំតាមដានបន្តទៀតសាច់រឿងគុនខ្មែរយើងគឺចេញជារៀងរាល់ថ្ងៃឲ្យតែពុកម៉ែបងប្អូនចូលរួមគ្រប់គ្រង Channel បណ្ដាល KX Subscribe ម្នាក់មួយទៅនឹងទទួលបាននូវព័ត៌មានថ្មីអាប់ដេតប្លែកជាបន្តទៀត
អញ្ចឹងសាច់រឿងអស់ហើយមានតែពីរសាច់រឿងនឹងទេគឺសែនរ៉ាដេតវិលមកសង្វៀនវិញហើយត្រៀមខ្លួនប្រកួតនៅក្នុងព្រឹត្តិការណ៍ពិភពលោក WLC World Lightweight Champion និងកីឡាករផលសុភ័ណ្ឌហេងវាសនានឹងត្រូវតទល់ជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក WLC World Lightweight Champion Antonio Faria នៅសង្វៀនគុនខ្មែរឯកភ្នំជាចុងក្រោយប្រដាល់ KH សូមអោនកាយគោរពនិងជម្រាបលាបាទ សិល្បៈគុណខ្មែរជាកេរដំណែលពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យសិល្បៈក្បាច់គុណដែលល្បីក្នុងលោកកាប្រទេសជាច្រើននៅក្នុងលោកតែងតែពោលទៅសើថាក្បាច់គុណខ្មែរខ្លាំង